បាទជំរាបសួរមិត្តអ្នកសិក្សាបាទស្វាគមន៍មកកាន់ Channel កំសាន្ត99តែនេះយើងនឹងរៀនប្រយោគទូទៅបន្ថែមទៀតដែលតាក់ទងទៅនឹងពាក្យបច្ចេកទេសក្នុងការប្រើប្រាស់ប្រចាំថ្ងៃបាទអញ្ចឹងក្នុងនេះខ្ញុំដាក់ថា General Sentences ប្រយោគទូទៅ by Kim Long បាទដោយលោក Kim Long អូខេប្រយោគទី1គឺយើងសិក្សាបាទអំពីពាក្យ problem បញ្ហាបាទនេះគឺយើងអានថា problems វាមានខ្យល់ s គឺអានថា problems បញ្ហាច្រើនណា They will talk to me about their problems ដែលពួកគេនឹងជជែកជាមួយខ្ញុំអំពីបញ្ហារបស់ពួកគេ will នេះនឹងណា talk នេះគឺជជែកឬក៏និយាយឬក៏ពិភាក្សា about នេះអំពីហើយ problem បញ្ហា They will talk to me about their problems ពួកគេនឹងពិភាក្សាជាមួយខ្ញុំអំពីបញ្ហារបស់ពួកគេអូខេបាទប្រយោគទី2 He teaches Chinese at Oxford Universities បាទអញ្ចឹង teaching នេះគឺបង្រៀនបាទ teach ឬក៏ teaches បង្រៀន Chinese ភាសាចិនបាទ University សាកលវិទ្យាល័យ He teaches Chinese at Oxford University មានន័យថាគាត់បង្រៀនភាសាចិននៅសាកលវិទ្យាល័យ Oxford អូខេតបទៀត I have a meeting with the boss in 10 minutes មានន័យថាខ្ញុំនឹងមានការប្រជុំមួយជាមួយនឹងប្រធាននៅ10នាទីទៀតនេះបាទអូខេអញ្ចឹង meeting នេះការប្រជុំហើយ with the boss ជាមួយប្រធាន boss ហ្នឹងគឺប្រធានបាទឬក៏ចវាយ boss បាទ minute នេះនាទី in 10 minutes ក្នុងពេល10នាទីទៀតបាទ I have a meeting with the boss in 10 minutes អានេះខ្ញុំអានយកអក្សរ S ជាប់មួយ in នេះខ្ញុំអាន boss in 10 minutes ឬក៏ boss in 10 minutes អូខេ I have a meeting with the boss in 10 minutes មានន័យថាខ្ញុំមានការប្រជុំជាមួយលោកប្រធាននៅ10នាទីទៀតនេះបាទអូខេបន្តទៀត She always parks her car outside the library ចឹងកន្លែងនេះប្រែថានាងតែងតែចតឡានរបស់នាងនៅខាងក្រៅបណ្ណាល័យចឹងពាក្យ always តែងតែហើយ parks ចតបាទមិនមែនយើងប្រើឧស្សាហ៍ទេណាព្រោះកន្លែងនេះ car ណាចាំមានថា parks her car មានន័យថាចតឡានរបស់នាងបាទហើយ outside នៅខាងក្រៅ outside the library នៅខាងក្រៅបណ្ណាlibrary ប្រែថាបណ្ណាល័យណា outside នៅខាងក្រៅ She always parks her car outside the library នាងតែងតែចតឡានរបស់នាងនៅខាងក្រៅបណ្ណាល័យអូខេប្រយោគបន្តទៀត Your father worries about political deadlock អូខេ deadlock អញ្ចឹងមានន័យថា father ឪពុកហើយ worry about នេះគឺព្រួយបារម្ភអំពីpolitical នេះគឺនៃនយោបាយ political ហើយ deadlock នេះគឺជាប់គាំងអញ្ចឹងយើងអានទៅទាំងអស់គេថា deadlock សំទោសបាទ political deadlock មានន័យថាការជាប់គាំងនៃនយោបាយអូខេឬក៏ការជាប់គាំងនយោបាយអញ្ចឹងយើងប្រែថាឪពុករបស់អ្នកបាទព្រួយបារម្ភអំពីការជាប់គាំងនយោបាយអូខេ Your father worries about political deadlock អូខេបាទប្រយោគបន្តទៀត Our teacher doesn't generally waste his time អូខេអញ្ចឹង teacher គ្រូបង្រៀនហើយ generally នេះជាទូទៅ generally ហើយ waste ខ្ជះខ្ជាយ waste his time នោះមានន័យខ្ជះខ្ជាយពេលវេលារបស់គាត់អញ្ចឹងកន្លែងនេះយើង doesn't accept ណា Our teacher doesn't generally waste his time មានន័យថាគ្រូបង្រៀនរបស់ពួកយើងជាទូទៅមិនខ្ជះខ្ជាយពេលវេលារបស់គាត់ទេអូខេបាទ Our teacher doesn't generally waste his time អូខេប្រយោគបន្តទៀត I enjoy reading Cambodian history books អញ្ចឹងកន្លែង enjoy គឺចូលចិត្តរីករាយណា enjoy reading នេះចូលចិត្តអាន
Cambodian history book នេះគឺសៀវភៅប្រវត្តិសាស្ត្រកម្ពុជា history នេះគឺប្រវត្តិសាស្ត្រហើយ Cambodian នេះប្រទេសកម្ពុជា Cambodian history books មានន័យថាសៀវភៅប្រវត្តិសាស្ត្រកម្ពុជា I enjoy reading Cambodian history books បាទខ្ញុំចូលចិត្តអានសៀវភៅប្រវត្តិសាស្ត្រកម្ពុជាបាទបន្តទៀត some people think that money is important ចឹង some people មនុស្សមួយចំនួនឬក៏អ្នកខ្លះណា some people មនុស្សមួយចំនួនហើយ think that គិតថា money នេះគឺប្រាក់ឬក៏លុយ important នេះសំខាន់មានសារៈសំខាន់ some people think that money is important មានន័យថាមនុស្សមួយចំនួនគិតថាលុយមានសារៈសំខាន់អូខេបាទបន្តទៀតខ្ញុំទៅដល់ទី2ហើយបាទអញ្ចឹងខ្ញុំអានប្រយោគខាងលើនេះ He has no arms and no legs but he can do it អញ្ចឹងខ្ញុំប្រែថាគាត់មិនមានដៃហើយមិនមានជើងបាទប៉ុន្តែគាត់អាចធ្វើវាបានអូខេអញ្ចឹង no arms គឺអត់មានដៃទេ no legs អត់មានជើងទេបាទមានតែពីការដៃពីការជើង but he can do it ប៉ុន្តែគាត់អាចធ្វើវាបានគាត់អាចធ្វើបាន He has no arms and no legs but he can do it អូខេខាងក្រោមបាទ I want to be a prime minister in the future អញ្ចឹងខ្ញុំចង់ខ្លាយទៅជានាយករដ្ឋមន្ត្រីនៅពេលអនាគតអញ្ចឹង prime minister នេះគេហៅថានាយករដ្ឋមន្ត្រី prime minister ហើយ future អនាគតអូខេអញ្ចឹងសូមអានទាំងអស់គ្នាម្ដងទៀតជាមួយខ្ញុំបាទរៀងតាំងច្បាស់តិចណាសំឡេងមិនសូវច្បាស់ General sentences they will talk to me about their problems he take Chinese at Oxford University I have a meeting with the boss in 10 minutes she always park her car outside the library your father worries about political deadlock Our teacher doesn't generally waste his time. I enjoy reading Cambodian history books. Some people think that money is important. He has no arms and no legs, but he can do it. I want to be a prime minister in the future. អូខេខ្ញុំសូមអានឲ្យម្ដងទៀតបាទអញ្ចឹងមិត្តអ្នកសិក្សាអាចច្រាវជ្រាវពាក្យពិបាកប្រាក់បន្ថែមទៅបាទដើម្បីពង្រឹងនូវសមត្ថភាពភាសាអង់គ្លេសរបស់យើងនេះអញ្ចឹងខ្ញុំអានម្ដងទៀត General sentences ប្រយោគទូទៅ They will talk to me about their problems ពួកគេនឹងជជែកពិភាក្សាជាមួយខ្ញុំអំពីបញ្ហារបស់ពួកគេ He teaches Chinese at Oxford University គាត់បង្រៀនភាសាចិននៅសាកលវិទ្យាល័យ Oxford I have a meeting with the boss in 10 minutes. I have a meeting with the boss in 10 minutes. ខ្ញុំមានការប្រជុំជាមួយលោកប្រធាននៅ10នាទីទៀត She always parks her car outside the library. នាងតែងតែចតឡានរបស់នាងនៅខាងក្រៅបណ្ណាល័យYour father worries about political deadlock ឪពុករបស់អ្នកព្រួយបារម្ភអំពីការជាប់គាំងនយោបាយ Our teacher doesn't generally waste his time គ្រូរបស់ពួកយើងជាទូទៅមិនចំណាយពេលវេលាខ្ជះខ្ជាយទេមិនចំណាយពេលវេលារបស់គាត់ខ្ជះខ្ជាយទេ I enjoy reading Cambodian history books ខ្ញុំចូលចិត្តអានសៀវភៅប្រវត្តិសាស្ត្រកម្ពុជា Some people think that money is importantមនុស្សមួយចំនួនគិតថាលុយមានសារៈសំខាន់ He has no arms and no legs but he can do it គាត់គ្មានដៃហើយនឹងគ្មានជើងប៉ុន្តែគាត់អាចធ្វើបាន I want to be a prime minister in the future ខ្ញុំចង់ខ្លាយទៅជានាយករដ្ឋមន្ត្រីនៅពេលខ្ញុំចង់ខ្លាយជានាយករដ្ឋមន្ត្រីនៅពេលអនាគតបាទច្រឡំជាប់មាត់បាទអូខេអញ្ចឹងអាចអានបន្ថែមខ្លួនឯងបានណាមិនស្អាតអញ្ចឹងខ្ញុំអានប៉ុណ្ណឹងជូនហើយសង្ឃឹមថានេះជាការវីដេអូចែករំលែកចំណេះដឹងបន្តិចបន្តួចផ្នែកភាសាបរទេសដើម្បីជួយដល់មិត្តអ្នកសិក្សាដែលកំពុងតែ
ស្វ័យសិក្សាដោយខ្លួនឯងណាកំពុងតែរៀនដោយខ្លួនឯងតាមប្រព័ន្ធ social media ហើយសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់មិត្តសិក្សាបាទហើយអាចចាំពាក្យបានច្រើនបន្ថែមទៀតណាហើយពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច subscribe នៅ channel ខ្ញុំផងបាទដែលមានឈ្មោះថាកំសាន្ត99ឬក៏ channel Mr. Kim Long ឬក៏ channel Music Learning ណាអញ្ចឹងខ្ញុំនឹងខិតខំបង្កើតនៅវីដេអូបន្តទៀតដែលតាក់ទងទៅនឹងការរៀនភាសាបរទេសឬក៏ចំណេះដឹងផ្សេងជំនាញផ្សេងដែលតាក់ទងនឹងកុំព្យូទ័រដែលខ្ញុំបានសិក្សាជ្រាវជ្រាវបាទចេះយកទៅចែករំលែកសំទោសរាល់កំហុសឆ្គងត្រង់ប្រការណាមួយដែលយើងមិនបានដឹងកំហុសណាអញ្ចឹងទេសូមអធិស្ឋានផងបាទអរគុណជួបគ្នាជាមួយវីដេអូក្រោយៗទៀតបាទ Thank you bye bye